កម្ពុជានិងសង្ហបុរីបានចុះអនុស្សរណៈលើឯកសារចំនួន2ទាក់ទងទៅនឹងវិស័យអប់រំបណ្ដុះបណ្ដាលនិងវិស័យសុខាភិបាលអនុស្សរណៈនៃកិច្ចសហប្រតិបត្តិការលើវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈរវាងក្រសួងការងារកម្ពុជានិងវិទ្យាស្ថានអប់រំបច្ចេកទេសសង្ហបុរីនិងអនុស្សរណៈ រវាងមន្ទីរពេទ្យកាល់ម៉ែតនិងមន្ទីរពេទ្យតាន់តុកសេងនៅប្រទេសសង្ហបុរីគឺបានប្រព្រឹត្តទៅនៅថ្ងៃទី9មករានេះក្រោមវត្តមានចូលរួមរបស់គង្គពស់របស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានាធិបតីសង្ហបុរីគឺបណ្ឌិតថនីតាន់កេងយ៉ាងដែលកំពុងតែបំពេញទស្សនកិច្ចរយៈពេល4ថ្ងៃនៅក្នុងប្រទេសកម្ពុជា ស្ដីរាយការណ៍បានដឹងថាយោងតាមអនុស្សរណៈនោះគឺរាជរដ្ឋាភិបាលកម្ពុជានិងបញ្ជូនគ្រូបង្គោលចំនួន80នាក់ទៅបណ្ដុះបណ្ដាលជំនាញសំខាន់ៗចំនួន3នៅឯសង្ហបុរីគឺទី1ជំនាញទំនាក់ទំនងព័ត៌មានវិទ្យាចំនួន32នាក់ជំនាញបច្ចេកវិទ្យាគ្រឿងយន្តចំនួន32នាក់ជំនាញអេឡិចត្រូនិកចំនួន16នាក់ចំពោះអនុស្សរណៈទី2ដែល រវាងមន្ទីរពេទ្យកាល់ម៉ែតកម្ពុជាជាមួយនឹងមន្ទីរពេទ្យតាន់តុកសេងរបស់ប្រទេសសង្ហបុរីនោះវិញគឺសង្ហបុរីបានសន្យាពង្រឹងវិស័យសុខាភិបាលកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ឡើងប្រធានាធិបតីសង្ហបុរីត្រូវបានអញ្ជើញមកប្រទេសកម្ពុជាកាលពីម្សិលមិញបានអញ្ជើញក្រាបបង្គំគាល់ព្រះមហាក្សត្រនិងសម្ដេចម៉ែនៅក្នុងព្រះបរមរាជវាំងនៅថ្ងៃទី9មករានេះផងដែរ ប្រធានាធិបតីសង្ហបុរីនិងទេសនាគម្រោងរបស់សាធារណរដ្ឋសង្ហបុរីនៅមន្ទីរពេទ្យកាល់ម៉ែតនិងទេសនាប្រាសាទអង្គរវត្តខេត្តសៀមរាបផងនោះដែរទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងសង្ហបុរីគឺបានចាប់ផ្ដើមតាំងពីខែសីហាឆ្នាំ1965កម្ពុជាគឺជាប្រទេសដំបូងគេបំផុតដែលបានទទួលស្គាល់អធិបតេយ្យភាពប្រទេសសង្ហបុរី ក្រៅប្រទេសនេះបានផ្ដាច់ចេញពីប្រទេសម៉ាឡេស៊ីនៅក្នុងឆ្នាំ1965ចំណងសេដ្ឋកិច្ចរវាងកម្ពុជានិងសង្ហបុរីត្រូវគេពណ៌នាថាក៏មានសន្ទុះខ្លាំងក្លាផងនោះដែរចាប់តាំងពីឆ្នាំ2012កន្លងមកគឺប្រទេសសង្ហបុរីជាគូវិនិយោគធំទី6របស់កម្ពុជាដែលកាលនោះទំហំវិនិយោគគឺមានទឹកប្រាក់ប្រមាណចំនួន240លានដុល្លារអាមេរិក និងកិច្ចព្រមឆ្នាំ2013ទំហំវិនិយោគរវាងប្រទេសទាំងពីរគឺបានកើនដល់1600លានដុល្លារអាមេរិក